ปถัมภ์ทมดอยกรมหุ้นธนีรับรงฟอร์เต้สหการอุปถัมภ์ดอยฟีสตาโพชนียฐานกระวังទូរទស្សនិកជនគណៈនេះឃើញថាមិនទាន់តែបានបើកបរផងប៉ុន្តែចំពោះអារម្មណ៍ខ្ញុំផ្ទាល់មានអារម្មណ៍ថាវាពិតជាអស្ចារ្យវាពិតជារំភើបនៅពេលដែលខ្ញុំបានជិះនៅក្នុងរថយន្តនេះហើយថ្ងៃនេះយើងមានដៃគូដ៏ស្រស់ស្អាតដែលនឹងមកបង្ហាញខ្លួននៅក្នុងកម្មវិធីរបស់យើងអរគុណច្រើនហើយឥឡូវនេះដើម្បីកុំឲ្យខាតពេលខ្ញុំសូមជួបជាមួយនឹងអ្នកដែលបានចូលរួមជាមួយនឹងកម្មវិធីរបស់យើងបាទអរគុណជំរាបសួរចាជំរាបសួរបងអាចជំរាបឈ្មោះទៅកាន់ទូរទស្សនិកជនដែលលោកបានស្គាល់តិចមើលទៅស្រស់ស្អាតអញខាត់ខាត់ខាត់តិចតិចបាទបាទមើលតិចទៅបាទជំរាបឈ្មោះតិចចាជំរាបសួរខ្ញុំឈ្មោះសូភាគឺជាបុគ្គលិកផ្នែកលក់នៅខាងក្រុមហ៊ុន Mazda ចាដែលក្រុមហ៊ុន HB Auto បាទអរគុណថ្ងៃនេះមានកិត្តិយសបានជួបជាមួយនឹងកញ្ញាដ៏ស្រស់ស្អាតហើយដែលឡាយនៅក្នុងសប្តាហ៍នេះពីកម្មវិធីអាណាចក្ររថយន្តរបស់យើងនឹងបង្ហាញជូននៅរថយន្តដ៏ស្រស់ស្អាតពណ៌ឆើតឆាយរាងតូចច្រឡឹងហើយក៏មានកញ្ញាដ៏ស្រស់ស្អាតដែលចូលមកធ្វើជាដៃគូរបស់ខ្ញុំដើម្បីរួមគ្នាបង្ហាញនូវគុណសម្បត្តិនិងលក្ខណៈពិសេសមួយចំនួនដែលត្រូវបានបំពាក់ទៅលើរថយន្តដ៏ប្រណិតមួយប្រភេទដែលនៅខាងក្រៅខ្នងរបស់ខ្ញុំកញ្ញាសុភាអាចជម្រាបជូនបានទេថាតើរថយន្ត Mazda មួយប្រភេទនេះវាជាអម្បូអីដែរបាទចាប្រភេទនេះគឺជាអម្បូប្រភេទ CX3 បង model 2017គឺជា model ថ្មីដែលយើងទើបតែនាំមកបានប្រហែលជាគង់និយាយទៅតម្បាត់4ទៅ5ខែបងអូចាពិសេសមែនទែនអញ្ចឹងនេះវាប្រភេទ CX3 ហើយចង់សួរបន្ថែមទៀតព្រោះខ្ញុំចាប់អារម្មណ៍នៅពណ៌កន្លងមកហ្នឹងយើងថតឃើញមានតែពណ៌សពណ៌ខ្មៅពណ៌អីចឹងណាតែដល់ឡែកមកជួបគ្នានៅក្នុងសប្តាហ៍នេះជួបជាមួយនឹងសុភាក៏ស្រស់ស្អាតហើយក៏លេចមកមើលពណ៌ឡានឯនេះហ្នឹងគឺថាវាកាន់តែឆើតឆាយទៀតវាមានប្រមាណពណ៌ដែរពណ៌អម្បូហ្នឹងបាទប្រភេទនេះពួកខ្ញុំមាន5ពណ៌បង5ពណ៌ចាមានដល់តែ5ពណ៌យើងមានពណ៌សពណ៌ក្រហមពណ៌ខ្មៅពណ៌ប្លូជាមួយនឹងពណ៌ទឹកប្រាក់អូចាតាមការពិតយើងមានច្រើនទៀតបងអាស្រ័យទៅតាមអតិថិជនដែលគាត់អាចនឹងធ្វើការកម្មង់បានណាតែបើនិយាយពីចរាចរសប្តាហ៍ថ្ងៃក្រុមហ៊ុនដែលនៅក្នុងប្រទេសកម្ពុជារបស់យើងនាពេលបច្ចុប្បន្នដែលវា stand ហ្នឹងគឺមាន5 color ហ្នឹងចាចាបងអូខេពិសេសមែនទែនអាចជំរាបជូនបានទេអំពីការរចនានៅរូបរាងរបស់វាដែលមើលទៅគួរឲ្យចាប់អារម្មណ៍អញ្ចឹងវាមានអ្វីខ្លះទៅដែលជាប្រយោជន៍ដែលជាការច្នៃប្រឌិតឡើងដ៏តាក់ទាញបែបនេះបាទចាបានបងដែលសែងអញ្ចឹងបងតាមប៉ាត់ប្រភេទ CX3 គឺយើងធ្វើការ design ឡើងគឺគេហៅថាកោដក design ជាមួយនឹងជីនបាក់អ៊ីតៃក្នុងការ design នេះគឺយើង design ឡើងដើម្បីទី1ឲ្យអ្នកដែលប្រើប្រាស់ពេលដែលគាត់ប្រើទៅគឺគាត់មានអារម្មណ៍ថាគាត់ comfort គឺគាត់មានអារម្មណ៍ថាគាត់កក់ក្ដៅក្នុងការប្រើឡានមួយហ្នឹងហើយគឺគាត់មានទំនុកចិត្តខ្លាំងទី2ទៀតគឺគាត់មានសុវត្ថិភាពយើងផ្ដោតសំខាន់ទៅលើសុវត្ថិភាពចាអាចជំរាបបន្ថែមបាននេះដូចជាបាទភ្នែកវានេះខ្ញុំមើលទៅស្រស់ស្អាតមែនទេបាទគឺមានដូចជាពណ៌ខ្មៅល្ងិតហ្មងនេះអាចជំរាបតិចបាននេះលក្ខណៈពិសេសបាទលក្ខណៈពិសេសនេះគឺប្រភេទចង្កៀងរបស់យើងយើងប្រើប្រភេទចង្កៀង LED ចាអញ្ចឹង LED នេះគឺវានិយាយរួមវាស្អាតចាឲ្យវាភ្លឺបានឆ្ងាយចាឲ្យវាច្បាស់មែនតើណាបងព្រោះអីប្រភេទភ្លើងពួកខ្ញុំគឺយើងហៅយើងប្រើជាលក្ខណៈ projector ចាអញ្ចឹងគឺវាច្បាស់វាអាចរេតាមចង្កូតបានដើម្បីងាយស្រួលពេលដែលបងបត់ពេលយកអីវាអាចសាច់បានឆ្ងាយដើម្បីងាយស្រួលក្នុងការមើលផ្លូវបងបាទអរគុណអញ្ចឹងនេះគឺជាគុណសម្បត្តិនៃការរចនាឡើងនៅភ្នែកមើលទៅគេថាបើនិយាយពីភ្នែកវិញគឺថាភ្នែកមានមុនស្នេហ៍ហើយនិយាយពីពលឺវាច្បាស់ល្អគឺថាអាចផ្ដល់នូវភាពងាយស្រួលសម្រាប់ការបើកបរពេលយកបាទឥឡូវយើងមកមើលបាក់ណាខាងមុខអានេះវិញបាទមានភាពស្រស់ស្អាតអាចជំរាបជូនបានបន្តិចទេបាទលក្ខណៈពិសេសនៃការរចនានេះវាមានលក្ខណៈពិសេសអ្វីខ្លះដែរបាទចាបងប៉ាណានេះយើងធ្វើឡើងវាជាលក្ខណៈក្រមអញ្ចឹងលក្ខណៈក្រមគឺមើលទៅវាឃើញស្អាតវាប្លែកចាវាតាក់ភ្នែកទី2ទៀតអ្វីដែលសំខាន់គឺយើងធ្វើប៉ាណានេះឡើងដើម្បីវាកាត់បន្ថយសម្រាប់យើងហៅថាការស៊ីសាំងមកចំណុចដែរដើម្បីកុំឲ្យវាស្ទាក់ខ្យល់ខ្លាំងពេកបានន័យថាប៉ាណារបស់វាត្រូវបានរចនាឡើងជាប្រឡោះធំធំដែលរំលេចអមជាមួយនឹងក្រមដ៏ស្រស់ស្អាតនេះអត្ថប្រយោជន៍នេះគឺផ្ដល់ជូននៅខ្យល់នៅពេលដែលយើងបើកបោបានន័យថាបើខ្យល់ចូលមកកាន់ម៉ាស៊ីនគ្រប់គ្រាន់វាកាត់បន្ថយកម្ដៅក៏ជាផ្នែកមួយក្នុងការសន្សំសំចៃប្រេងគឺវាអាចធ្វើឲ្យរថយន្តស៊ីប្រេងតិចបាទអរគុណហើយ logo នេះគឺពិតជាមានភាពស្រស់ស្អាតនិងតាក់ទាញមែនទែនបាទជាមួយនឹង logo Mazda នេះបាទហើយក៏លេងមកមើលខាងក្រោមអានេះវិញមើលទៅហាក់បើដូចជាកាងខាងក្រោមនេះមានភាពស្រស់ស្អាតហើយបើនិយាយចំទៅ
តូចតែកាចចាំបើធ្វើមកអញ្ចឹងក្នុងករណីហ្នឹងគ្រឿងបន្លាស់ឲ្យវាគ្រប់គ្រាន់ទេណាចាំបាក់ដោយចាពួកខ្ញុំមានចាអត់បញ្ហាទេអតិជនទាំងអស់ពេលដែលគាត់ជឿបោះម៉ាស្ដាហើយគឺអតិជនទាំងអស់កុំបាច់បារម្ភព្រោះនៅខាងខ្ញុំគឺពួកខ្ញុំមាន service center របស់ពួកខ្ញុំហើយសម្រាប់សូរូមពួកខ្ញុំវិញគឺធំជាងគេបំផុតនៅក្នុងស្រុកខ្មែរបាទខ្ញុំបាទក៏បានសាកសួរនៅព័ត៌មានមួយចំនួនទៅសុភាក៏បានជម្រាបមកហ្នឹងគឺហាក់បីដូចជាឆក់បេះដូងរបស់ខ្ញុំឲ្យខ្ញុំមានអារម្មណ៍ថាស្រឡាញ់រថយន្តមួយគ្រឿងនេះក៏ចូលចិត្តកញ្ញាសុភាដូចគ្នាឥឡូវនេះត្រឡប់ទៅមើលផ្នែកចំហៀងនិងផ្នែកខាងក្រៅនៃរថយន្តបន្តទៀតបាទសំជើញអូឥឡូវនេះមកកាន់ផ្នែកចំហៀងនៃរថយន្តខ្ញុំមានការចាប់អារម្មណ៍មែនទែនទូទាំងសនិកជនសុភាអាចបង្ហាញជូនបានបន្តិចទេពីព្រោះថាខ្ញុំមើលទៅលើយ៉ាងនេះគឺមានភាពស្រស់ស្អាតហើយរង្វង់ហ្នឹងគឺថាស័ក្តិសមជាមួយនឹងរូបរាងនៃឡានហ្នឹងណាអាចនិយាយបានថារង្វង់នេះប្រហែលជាប្រមាណដែររង្វង់ប្រភេទនេះ18បងយ៉ាង18នេះរង្វង់វា18ចានិយាយរួមទៅវាជា standard មកពីខាងរោងចក្រពួកខ្ញុំមកហ្មងណាបងចាបាទឥឡូវនេះចង់ឲ្យបង្ហាញជូននៅចំណុចពិសេសមួយចំនួនអូស្រស់ស្អាតមែនទែនបាទជាមួយនឹងបុកលានេះវាមានតែសេរីហ្នឹងឬក៏សេរីណាដែលមានទៀតដែរបាទយើងមកនេះគឺយើងមានតែប្រភេទ CI3 នេះទេបងព្រោះអីវាកាត់ design ថ្មីមែនទែន design ចុងក្រោយមកហ្មងបាទហើយប្រភេទទ្វារគឺជាប្រភេទទ្វារអានេះអាចវាជា smart key ឬចាប្រភេទទ្វារពួកខ្ញុំឥឡូវពួកយើងនិយាយរួមទៅប្រភេទឡាន Mazda ទាំងអស់មិនថាតែ CX3 ទេបងគឺគ្រប់ model ទាំងអស់គឺវាមកជាលក្ខណៈ smart key ចង់សួរតើ smart key វានឹងមានតែទ្វារមួយចំហៀងឬក៏សងខាងឬក៏មានទ្វារទាំង4បាទអឺសម្រាប់ smart key នេះគឺគាត់អាចបើកបាន2ទ្វារគឺស្មាត់ខាងមុខចាខាងតកង់ជាមួយនឹងខាងអ្នកអង្គុយប៉ុន្តែនៅខាងមុខដូចគ្នាណាបងចាំបានន័យថាមានទ្វារ2គឺជាលក្ខណៈទ្វារ smart key ដែលផ្ដល់ជូនភាពងាយស្រួលក្នុងការអូតូលុកសោឬក៏អានលុកសោចាបាទអរគុណឥឡូវយើងមកមើលផ្នែកខាងក្រៅរថយន្តទាំងអស់គ្នាបាទសូមជើញបាទទូរទស្សនិកជនឥឡូវនេះទាំងខ្ញុំបាទនិងកញ្ញាសុភាក៏បានមកដល់ខាងផ្នែកខាងក្រៅនៃរថយន្ត Mazda CX3 បាទស្រី2017សុភាអាចបង្ហាញជូនអំពីលក្ខណៈពិសេសមូលហេតុនៃការ design នៅបាទភ្លើង stop ខាងក្រៅនេះវាមានលក្ខណៈពិសេសអ្វីខ្លះហើយនឹងគុណសម្បត្តិយ៉ាងណាខ្លះទៅជាមួយនឹងរថយន្តនេះបាទចាសម្រាប់ stop វិញបងគឺយើងធ្វើឡើង design ឡើងយើងហៅថាលក្ខណៈឡាន sport ចាមើលទៅវារូបរាងរបស់វាគឺវាទៅវាស្អាតប្លែកបងបាទអារម្មណ៍ខ្ញុំមើលទៅដូចភ្នែកអញ្ចឹងអាហ្នឹងបាទមើលទៅព្រឹមដូចភ្នែកអញ្ចឹងខាងក្រៅបាទហ្នឹងហើយមានខ្ញុំចាប់អារម្មណ៍មួយទៀតនៅខាងក្រោម logo ស្លាកបាទ CX3 នេះមាន A បាទ WD អាចបង្ហាញបានទេពីព្រោះបងប្អូនមួយចំនួននៅពេលដែលគាត់ឃើញឡានដែលមានភ្ជាប់អានឹងអញ្ចឹងគាត់ចេះឆ្ងល់ចាស់ស្អីគេទៅអា AWD ហ្នឹងវាជាស្អីហើយវាអ្វីខ្លះទៅអានឹងអញ្ចឹងឲ្យសុភាគាត់បង្ហាញជូនតិចទៅបាទហ្នឹងចាសម្រាប់ផ្លាក logo របស់យើងគេដាក់ AWD គឺមានន័យថា Auto 4 Wheel Drive អញ្ចឹង Auto 4 Wheel Drive មានន័យថាប្រភេទឡានរបស់យើងយើងប្រើភាសាសាមញ្ញបងយើងហៅថាយើងប្រើប៉ុង2ហើយអ្វីដែលសំខាន់គឺទៅលើ body ទាំងមូលរបស់ឡានប្រភេទនេះគឺឡានរបស់យើងគឺប្រើផ្ដែកឡើងគឺជាលក្ខណៈគេហៅថាដែកផលិតយន្តហោះគឺជាដែក standard លេខ2ចាទី2ចាអញ្ចឹងប្រភេទដែករបស់យើងគឺវាស្រាលប៉ុន្តែវាស្វិតអញ្ចឹងប្រភេទនេះពេលដែលបងប្រើឡានរបស់យើងបងមើលវាទូចទេចាអញ្ចឹងវាធម្មតាឡានទូចយើងអាចមើលទៅវារៀងស្រាលជាងឡានពីផ្សេងប៉ុន្តែបើនិយាយពីសំទុះវិញគឺពួកខ្ញុំអត់ចាញ់គេទេដោយសារតែពួកយើងបំពាក់ដោយប្រព័ន្ធ Sky Active Technology អូអរគុណទូរទស្សនិកជននេះហើយគឺជាអ្វីដែលជាលក្ខណៈពិសេសរបស់រថយន្ត Mazda CX3 2017បាទទូរទស្សនិកជនជាទីមេត្រីឥឡូវនេះបន្ទាប់ពីខ្ញុំបាទនិងកញ្ញាសុភាបានរៀបរាប់និងបង្ហាញជូននៅរូបរាងទាំងមូលនៃរថយន្ត Mazda CX3 2017បន្តិចទៀតនេះទាំងអស់គ្នាយើងទៅមើលផាំងផ្នែកខាងក្នុងនៃរថយន្តម្ដងថាតើរថយន្ត Sport ដ៏តូចច្រឡឹងមួយប្រភេទនេះវាមានលក្ខណៈពិសេសអ្វីខ្លះដូច្នេះយើងទៅមើលផ្នែកខាងក្នុងនៃរថយន្តទាំងអស់គ្នាអូខេ Let's go ម៉ាលីយ៉ាកូនមិនទាន់គេងទេអីចាប៉ុកហើយកូនកំពុងតែរៀបសភៅសម្រាប់ថ្ងៃស្អែកមែនទេចាប៉ុកគឺសភៅមេរៀនវិទ្យាសាស្ត្រសម្រាប់ថ្ងៃស្អែកដែលអ្នកគ្រូផ្ដាំថាយើងត្រូវរួមគ្នាការពារសម្ដាប់អូសូនដើម្បីភពផែនដីយើងដូច្នេះយើងត្រូវកាត់បន្ថយការប្រើប្រាស់ម៉ាស៊ីនត្រជាក់និងឧបករណ៍ដែលប្រើប្រាស់សារធាតុ Hydrochlorofluoroy Aurocarbon HCFC ដែលមានប្រើប្រាស់ច្រើននៅលើពិភពលោកហើយមានសារធាតុបំផ្លាញសម្ដាប់អូសូនជាច្រើនទៀតដែលប្រើនៅក្នុងបំពង់ស្ប្រៃបំពង់
លិតអគ្គិភ័យទូទឹកកកម៉ាស៊ីនត្រជាក់ថ្នាំកសិកម្មនិងសារធាតុផលិតអេប៉ុងជាដើមពុកដឹងទេការលុបបំបាត់សារធាតុបំផ្លាញសតោបអូហ្សូនក៏បានចូលរួមកាត់បន្ថយការកើនកម្ដៅនៅលើភពផែនដីយើងផងដែរអូបាទកូនពុកយល់ហើយការពារសតោបអូហ្សូនការពារភពផែនដីយើងក្រវាញ់ភោជនីយដ្ឋានម្ហូបខ្មែររសជាតិដើមពិតពិតមាន2ទីតាំងទីតាំងទី1ស្ថិតនៅលើផ្លូវសុធារសទីតាំងទី2ស្ថិតនៅជិតផ្សារទួលទំពូងសូមទំនាក់ទំនងលេខទូរស័ព្ទ012 539 977 Fiesta គឺជាក្រុមហ៊ុនដែលមានជំនាញក្នុងការផ្តល់សេវារៀបចំព្រឹត្តិការណ៍និងកម្មវិធីផ្សេងៗដូចជាសិក្ខាសាលាវេទិកាសាធារណៈសន្និសីទសារព័ត៌មានការតាំងពិព័រណ៍ពិធីជប់លៀងនិងការសម្ពោធក្រុមហ៊ុនជាដើមព័ត៌មានបន្ថែមសូមទំនាក់ទំនងឧបត្ថម្ភធំដោយក្រុមហ៊ុនធានារ៉ាប់រង Forte សហការឧបត្ថម្ភដោយ Vista ភោជនីយដ្ឋានក្រវ៉ាញ់បាទទូរទស្សនិកជនឥឡូវនេះបន្ទាប់ពីយើងបានបាទទស្សនារូបរាងខាងក្រៅដែលកញ្ញាសុភាក៏ដូចជាខ្ញុំបានធ្វើការបង្ហាញជូននៅរូបរាងដ៏តាក់ទាញជាមួយនឹងពណ៌ដ៏ស្រស់ឆើតឆាយបាទនៃរថយន្ត Mazda CX-3 2017ថាតើគេរចនាមានអ្វីខ្លះដែលជាភាពតាក់ទាញហើយបានបំពាក់ទៅដោយមុខងារអ្វីខ្លះដែលជាប្រយោជន៍នៅក្នុងការបើកបរប្រកបដោយផាសុកភាពនិងទំនុកចិត្តរួមជាមួយនឹងសុវត្ថិភាពជាមួយនឹងរថយន្ត Mazda CX-3 2017ចា៎ជំរាបដំបងខ្ញុំចង់ជំរាបបងថាយើងនៅខាងក្នុងនេះគឺការរីកគួររបស់យើងជាលក្ខណៈឡានស្ពតចា៎សម្បីតាចកូតឡានលក្ខណៈចកូតឡាននេះគឺយើងធ្វើឡើងពីស្បែកសុទ្ធបងអញ្ចឹងគឺវាទន់ទន់ងាយស្រួលកាន់ចា៎ងាយស្រួលកាន់ចា៎ហើយនៅលើដៅចកូតគឺយើងមាន function ជាច្រើនទៀតដូចជាការបញ្ជាសំឡេង video ឬក៏ពេលដែលបងបើកចម្រៀងអីបងអាច control នៅលើដៅចកូតបានងាយស្រួលបងបន្តមកទៀតគឺយើងមានជាលក្ខណៈយើងហៅថា cruise control cruise control គឺជាប្រព័ន្ធមួយសម្រាប់ឲ្យខាងបងសែនល្បឿនខណៈពេលមកថាឥឡូវបងជិះទៅកំពង់សោមអញ្ចឹងបងចង់សេតល្បឿនដល់60គីឡូម៉ែត្រក្នុងមួយម៉ោងអញ្ចឹងបងចាំបាច់ជន់ហ្គែររហូតទេបងសេតវា60គីឡូម៉ែត្រក្នុងមួយម៉ោងអញ្ចឹងបងអាចប្រឡែងជើងបងបានអញ្ចឹងកុំឲ្យធ្វើឲ្យជើងបងនឹងស្ពឹកចុកអីណាបងអ្វីដែលខ្ញុំចាប់អារម្មណ៍ជាទូទៅឡានយើងសាមញ្ញធម្មតាមួយចំនួនប្រព័ន្ធ cruise control នេះគឺគេប្រើជាចង្កឹះចុចណែនណែប៉ុន្តែដល់ Like Mazda CX-3 2017នេះគេប្រើជាប៊ូតុងវិញគឺកាន់តែងាយស្រួលទៅទៀតបាទបាននេះថាវាបង្ហាញឲ្យយើងឃើញអំពីភាពងាយស្រួលនៃនេះព្រោះជាទូទៅវាដាក់នៅខាងនេះដូចឡានខ្ញុំអីណាបាទ cruise control វាដាក់នៅជាលក្ខណៈដូចចង្កឹះលេខជាងទៀតអញ្ចឹងប៉ុន្តែដល់ Like អានេះវាធ្វើទៅជាប៊ូតុងវិញហ្នឹងហើយបងវាងាយស្រួលព្រោះបើសិនជាដាក់នៅលើចង្កឹះលេខនេះខាងនេះពេលខ្លះទៅយើងអាចប៉ះជាមួយនឹងកន្លែងយើងកាច់ផ្លិតទឹកបិទទឹកអីអញ្ចឹងវាធម្មតាវាអាចជាយើងហៅថាការរំខានមួយប៉ុន្តែបើសិននៅលើនេះគឺវាងាយស្រួលសម្រាប់បងមែនតែនចាហើយបន្តមកទៀតខ្ញុំចង់ជម្រាបបងទៅលើ screen ទាំងមូលរបស់ CX3 ប្រភេទនេះយើងប្រើជាលក្ខណៈ screen ធំហើយនៅលើនេះគឺយើងហៅថាយើងប្រើ touch screen អញ្ចឹងគឺវាងាយស្រួលមែនតែនចាចាវាចាបងនឹងឯងហើយយើងអាចមើលនៅលើនឹងបានព្រោះនៅលើនេះហើយ screen វាដើរលឿនបងអាចបើកវិទ្យុនៅលើនឹងក៏បានចាក់ចម្រៀងដូចទូរស័ព្ទហើយ smooth ដូចគ្នាណាចាចាយើងអាចថានេះបានច្រើនទៀតបងហើយនៅលើនេះបងអាចហៅទូរស័ព្ទអីនៅលើនឹងក៏បានដែរព្រោះដូចជំរាបបងមុនហ្នឹងយើងមានជាលក្ខណៈ connect bluetooth អញ្ចឹងចានៅលើនេះបងអាចអូខេបងអាចហៅទូរស័ព្ទនៅលើនេះបានគាត់ថាបងបើកទូរស័ព្ទបង connect ចូលមកចង់តែទូរស័ព្ទបងចាំបាច់យកពីទូរស័ព្ទបងហ្នឹងបងអាច search នៅលើនេះបានថាបងត្រូវខលទៅមិត្តភ័ក្តិណាមួយខ្ញុំចាប់អារម្មណ៍មួយទៀតបាទសុភាដូចជាតាប់លោក៏ដូចជានេះការដេស្បែកមានរចនាពណ៌ស្អាតហ្នឹងចាយើងធ្វើឡើងដោយសារឡាននេះវាហៅថាលក្ខណៈឡានស្ពតអញ្ចឹងការធ្វើឡើងវា design ចូលជាលក្ខណៈឡានស្ពតអញ្ចឹងនៅក្នុងការតុបតែងរបស់ពួកយើងមកគឺយើងមានពណ៌ចាមានពណ៌រំលេចចារំលេចដើម្បីឲ្យវាឆ្លោតចឹងណាចាដាប់លោរបស់យើងខ្មៅចាមានក្រូមមកខាងក្រោមស្បែកពណ៌សរៀងទឹកដោះគូបន្តិចទៅចាបាទហើយមកមើលអីគេមើលហ៊ុនពងម៉ាស៊ីនត្រជាក់នេះក៏តុបតុបគួរឲ្យស្រឡាញ់បាទមូលមូលបាទតែចាបងនិយាយរួមទៅយើងធ្វើឲ្យវាមើលទៅយើងហៅថាផ្លែបាទតាក់ទាញចាប់អារម្មណ៍មែនទែនហើយដូចជាដៃទ្វារអីចូលមកចឹងឃើញមានរំលេចទៅដោយក្រូមបាទពណ៌ស្អាតមែន
មានលេខលាយពណ៌ចាហើយយើងមានដេពណ៌ពណ៌ដេបាទស្អាតស្អាតមែនតើមើលទៅគួរឲ្យចាប់អារម្មណ៍ចាចាហើយអាទៀងនេះវិញគឺកម្មញ័យកម្មញ័យបាទមើលទៅគឺនិយាយទៅលាយគ្នាចម្រោះហ្មងណាមានជួរចឹងមកមានកម្មញ័យចឹងហើយដេមានថ្មេចឹងមកក្រោមនេះមានស្បែកចឹងមកតែខ្ញុំចាប់អារម្មណ៍មួយទៀតដូចជាផ្លិតទឹករថយន្តនេះយ៉ាងម៉េចដែរបាទវាអូតូម៉ាទិកឬក៏យ៉ាងម៉េចចាសម្រាប់ផ្លិតទឹកនេះគឺវាអូតូម៉ាទិកបងអញ្ចឹងខណៈពេលមួយពេលដែលបងបើកឡានពេលដែលបងបើកឡាននៅតាមផ្លូវមានភ្លៀងបើសិនជាភ្លៀងតិចចង់ថាវារលឹមចាតិចតិចវាបក់យឺនចឹងតែមួយប៉ុន្តែពេលដែលបងគ្រាប់ភ្លៀងមកឈូឈូចឹងទៅវាបក់បក់បក់ចាវាបក់លឿនអញ្ចឹងគឺវាងាយស្រួលសម្រាប់បងចឹងគ្រាន់តែយើងយកពីអូតូទៅវាវាអូតូហ្នឹងចាវាស្វ័យប្រវត្តិចាជាមួយចាជាផ្លិតទឹកជាមួយនឹងភ្លើងគឺវាអូតូម៉ាទិកដូចគ្នាបងចាហ្នឹងហើយនេះគឺជាលក្ខណៈពិសេសរបស់វាមួយចំនួនដែលយើងបានបង្ហាញជូនឲ្យកលេចមកមើលបាទដូចជាប្រអប់ចង្កឹះលេចឯនេះវិញអីបាទគឺស្អាតមែនទែនរំលេចដោយបាទនេះជាក្រូមមួយដែរបងចាជាក្រូមមួយដែរហើយនេះគេដេផ្ចិតឲ្យស្អាតរបស់គេណាមើលទៅណាបាទកលេចមកមើលណែនេះម្ដុំនេះសម្រាប់ការបញ្ជាចានៅលើនេះក្នុងការបញ្ជានេះទីនេះយើងហៅថា remote សំឡេងចាចាវ៉ូលីមចាតឡើងហ្នឹងក៏បានអីក៏បានឬមួយក៏បងដូចជំនួសហ្នឹងចាប្រើលើដៃចង្កូតក៏បានដែរចាហើយប្រភេទនេះយើងហៅថា home center អញ្ចឹងនៅលើនេះភ្ញៀវខ្លះគាត់អត់ចូលចិត្តលើកដៃមកអីចងាញ់ចងាញ់ចិត្តទេគាត់ប្រើចិត្តតែភ្នែកគាត់មើលណោះដៃគាត់មួយណាស់ហ្នឹងចាគាត់មើលខាងមួយខាងនេះក៏បានប្រើខាងនេះក៏បានអញ្ចឹងមានថាកន្លែង screen នេះគាត់អាចប្រើបានពីកន្លែងប្រើជា director screen ក៏បានប្រើជាមួយនឹងប៊ូតុងវានេះក៏បានចាបងចាបើតាមខ្ញុំមើលប៊ូតុងនេះគឺរស់រវើកមិនចាញ់ touch screen នេះបាទរលាស់ល្អមែនទែនបាទប៉ប៉ប៉បត់ទៅបត់មកហ្នឹងគាត់ថាល្អមែនទែនឥឡូវនេះគឺនេះយើងអាចបញ្ជាមូលបាទ select ទៅលើវាដើម្បីកំណត់ទៅលើទីតាំងណាមួយដែលយើងចង់ប្រើវាចាចាបងអូខេអញ្ចឹងគឺវាមានភាពងាយស្រួលមែនទែនដែលផ្ដល់ជូននៅសោភ័ណភាពស្អាតស្អាតហើយផ្ដល់ជូននៅភាពងាយស្រួលទៅដល់អ្នកបើកបរចាឥឡូវនេះខ្ញុំមានការចាប់អារម្មណ៍ចេះដោយសារតែរថយន្តមួយគ្រឿងនេះនៅពេលដែលយើងចូលមកដល់បើមើលទៅលើពណ៌ហើយវាមានការលាយឡំនៅពណ៌ច្រើនដែលគួរឲ្យចាប់អារម្មណ៍ណាចាបងអាចនិយាយបានថាប្រហែលជាប្រមាណពណ៌ដែរសម្រាប់បើនៅក្នុងនេះបាទនៅក្នុងនេះបើសិនជាយើងអាចនិយាយទៅវាអាចចូល4ទៅ5ពណ៌ដែរបងខ្ញុំចាប់អារម្មណ៍រឿងដបូលនេះបន្តិចវាមានការដែលរចនាបែបនេះឡើងអាចនិយាយបានថាក្នុងនៃប្រយោជន៍អីខ្លះដែរដែលគេរចនានឹងបំពាក់បែបនេះបាទចាយើងរចនាឡើងដោយសារប្រភេទនេះយើងធ្វើឡើងដើម្បីឲ្យទី1វាងាយស្រួលសម្អាតបងវាចង់ថាយើងមានកសែងសើមមានតិចប្រឡាក់ទៅយើងគ្រាន់តែយើងជូតតែបន្តិចទៅគឺវាអូខេហើយទី2ទៀតគឺកាត់បន្ថយកម្ដៅចាយើងកាត់បន្ថយកម្ដៅនេះជាបញ្ហាសំខាន់ណាសំខាន់មែនតើបងអរគុណទូរទស្សនិកជនឥឡូវនេះទាំងមុខងារមួយចំនួនតកតងទៅនឹងប្រណិតភាពនៃរថយន្ត Mazda CX-3 2017បាទជាប្រភេទឡានកូនកាត់ស្ពណ៌នេះគឺយើងខ្ញុំតាំងពីអ្នកបានបង្ហាញជូនអស់ហើយឥឡូវនេះទាំងខ្ញុំទាំងទូរទស្សនិកជនដែលកំពុងទស្សនាតាមរយៈកញ្ចក់ទូរទស្សន៍ក៏កំពុងចង់ដឹងដូចគ្នាថាតើសមត្ថភាពនៃការបើកបររថយន្ត Mazda CX-3 2017ហ្នឹងសមត្ថភាពរបស់វានឹងអស់ចាប៉ុណ្ណាបាទកម្លាំងម៉ាស៊ីននឹងខ្លាំងប៉ុណ្ណាហើយវាស៊ីកម្រិតប្រេងប៉ុណ្ណាប៉ុណ្ណានោះបាទយើងនឹងទៅជួបគ្នានៅក្នុងវគ្គ Test Drive ឬក៏វគ្គបើកបរសាឡុងទាំងអស់គ្នាBut if you close your eyes does it hurt ប៉ាប៉ាផ្លាស់ប្ដូរអំពូលឲ្យទីព្រឹងទៅដើម្បីជួយគូឆាយើងនៅបរិស្ថាន We were caught up and lost in all of our vices in your past យើងជួយរួមសន្សំសំចៃអគ្គិសនីដើម្បីក្រុមហ៊ុនយើងសូមបិទភ្លើងនៅពេលដែលលោកអ្នកចាក់ចេញពីកន្លែងធ្វើការយើងទាំងអស់គ្នាអាចចូលរួមសំសំចៃធម្មពលដើម្បីបរិស្ថានក្រវ៉ាញ់ភោជនីយដ្ឋានម្ហូបខ្មែររសជាតិដើមពិតៗមាន2ទីតាំងទីតាំងទី1ស្ថិតនៅលើផ្លូវសុធារសទីតាំងទី2ស្ថិតនៅជិតផ្សារទួលទំពូងសូមទំនាក់ទំនងលេខទូរស័ព្ទ012 539 977 Fiesta គឺជាក្រុមហ៊ុនដែលមានជំនាញក្នុងការផ្តល់សេវារៀបចំព្រឹត្តិការណ៍និងកម្មវិធីផ្សេងៗដូចជាសិក្ខាសាលាវេទិកាសាធារណៈសន្និសីទសារព័ត៌មានការតាំងពិព័រណ៍ពិធីជប់លៀងនិងការសម្ពោធក្រុមហ៊ុនជាដើមព័ត៌មានបន្ថែមសូមទំនាក់ទំនងអូ
ឧបត្ថម្ភធំដោយក្រុមហ៊ុនធានារ៉ាប់រង Forte សហការឧបត្ថម្ភដោយ Vista ភោជនីយដ្ឋានក្រវ៉ាញ់ចាបងរួចហើយកំភៃចាអត់អីទេបងគ្រាប់បាក់ហ្នឹងណាចាបងចាខ្ញុំបាក់ប្រងអូខេអឺយ៉ាងម៉េចដែរជាទូទៅនៅពេលដែលកញ្ញាសុភាធ្វើការបើកបោវានៅខ្លួនឯងធ្លាប់បើកបោវាទៅដែរណាចាអឺធ្លាប់ដែរបងនិយាយទៅពេលធម្មតាក្រុមហ៊ុនពួកខ្ញុំបើសិនជាភ្ញៀវគាត់អត់សូវមានពេលច្រើនគាត់ចាប់អារម្មណ៍ឡានប្រភេទពួកខ្ញុំគឺពួកខ្ញុំអាចបើកបោយកទៅជូនគាត់មើលដល់ផ្ទះឬក៏ដល់អอฟិសដែលគាត់ធ្វើការបានអូពិសេសតែនឹងចាំតែថាយើងមានសេវាកម្មបើកបរយន្តទៅឲ្យគាត់មើលថាតើគាត់ពេញចិត្តស្រឡាញ់នឹងចំណុចពិសេសណាអញ្ចឹងចាបានបងចាពួកយើងមានសេវាកម្មនិយាយរួមយើងនិយាយភាសាសាមញ្ញថាភ្ញៀវគាត់គ្មានពេលប៉ុន្តែពួកយើងមានពេលដើម្បីពួកគាត់ចាល្អមែនតើពិតជាសេវាកម្មល្អខ្លាំងណាស់បាទចាអឺចង់ជម្រាបបងមួយថាងចែកប្រភេទ Mazda CX-3 របស់ពួកខ្ញុំផលិតមកចុងក្រោយនេះគឺយើងហៅថា City Car បាទអញ្ចឹង City Car គឺជាឡានមួយដែលយើងប្រើនៅក្នុងទីក្រុងក៏បានឬមួយក៏អតិថិជនគាត់អាចអញ្ជើញទៅតាមបណ្ដាខេត្តក៏បានពួកប្រភេទនេះវាជាលក្ខណៈហៅថាឡាន SUV យើងឡើងយើងហៅសាមញ្ញថាឡានខ្ពស់ហើយណាបងអញ្ចឹងគឺគាត់ចំណាញ់ច្រើនទី1វាទូងាយស្រួលបើកនៅក្នុងក្រុងយើងងាយស្រួលក្នុងការចតបាទចាហើយកលេចមកមើលពេលដែលបើកបោះខ្ញុំឃើញមានកូន screen ទូចមួយនេះគឺមានភាពងាយស្រួលមែនទែនក្នុងការបង្ហាញគឺមិនចាំបាច់ឲ្យយើងអោនតលាក់ភ្នែកមកមើលកុងទ័រដែលវាអាចរំខានដល់ការបើកបោះណាអញ្ចឹងយើងគ្រាន់តែចោលតែកទុយភ្នែកបន្តិចទៅគឺយើងអាច control ទៅលើល្បឿនកំណត់បាទដែលយើងអាចបង្ហាញថាឥឡូវនេះរថយន្តយើងបើកបោះនៅក្នុងល្បឿនប្រមាណគីឡូម៉ែត្រក្នុង1ម៉ោងហើយជាមួយគ្នានោះបាទឃើញថាល្បឿនកំណត់នៅក្នុងការបើកបោះរថយន្តនៅក្នុងទីប្រជុំជនគឺជាអតិបរមាល្បឿនកំណត់40គីឡូម៉ែត្រក្នុង1ម៉ោងបាទចំពោះតួចក្រយានយន្តហ្នឹងគឺ30គីឡូម៉ែត្រក្នុង1ម៉ោងហើយដល់ឡែកអំពីច្បាប់ចរាចរណ៍នៃការបើកបោះទៅផ្លូវក្រៅក្រុងឬក៏ហៅថាផ្លូវទៅក្រៅទីប្រជុំជនបាទដូចជាផ្លូវដែលមាន2ឡាញបាទតាមច្បាប់កំណត់នោះគឺយើងអាចបើកបានឡានតូចលក្ខណៈគ្រួសារអញ្ចឹងគឺយើងអាចបើកបាន80គីឡូម៉ែត្រក្នុង1ម៉ោងបាទហើយបើមានផ្លូវ4ឡាញនេះគឺយើងអាចបើកបានដល់90គីឡូម៉ែត្របងប្អូនក៏ត្រូវតែចេះសិក្សាស្វែងយល់អំពីបាទរថយន្តមុននឹងចេញដំណើរគឺគេត្រូវត្រួតពិនិត្យតាំងពីប្រព័ន្ធហ្វ្រាំងប្រព័ន្ធភ្លើងធុងទឹកបាទគឺយើងត្រូវឆែកទាំងអស់ដើម្បីឲ្យដឹងថាតើរថយន្តរបស់យើងនឹងវាមានលក្ខណៈបច្ចេកទេសគ្រប់គ្រាន់ដើម្បីចរាចរនៅលើផ្លូវជាតិដែរឬក៏អត់បាទតែបើនិយាយពីរថយន្តស៊េរីថ្មីថ្មីដូច Mazda CX-3 2017នេះវាបាននិយាយថាវាល្អអត់ខ្ចោះហើយបាទប៉ុន្តែគ្រាន់តែយើងត្រូវចេះត្រួតពិនិត្យបន្ថែមទៀតដូចជាធុងទឹកដូចអីចឹងបាទការពារកុំឲ្យម៉ាស៊ីនវាឡើងកម្ដៅព្រោះឡានចាំបាច់ណាធុងទឹកមិនចឹងណាចាបងនិយាយទៅបងសម្រាប់ឡានប្រភេទ CX-3 នេះហាយើងអាចតម្រូវបានទៅតាមគ្រប់វ័យណាបងឬមួយគេថាគ្រួសារតាំងតារៀបការហើយសាងគ្រួសារថ្មីចាគ្រួសារថ្មីមកគូគាត់មានគ្នា2នាក់គាត់អាចប្រើជាលក្ខណៈបែបនេះគឺអូខេបើនិយាយចំទៅចំពោះអារម្មណ៍នៃការបើកបោរបស់ខ្ញុំខ្ញុំមានអារម្មណ៍ថាអត់ភ័យព្រួយបារម្ភឬខ្លាចអស់សាំងទៅភ័យដល់ឲ្យផ្លូវកំពុងតែជាប់ហើយបើដូច Mazda CX-3 នេះបាទដោយសារតែវាមាន Sky Active បាទប្រព័ន្ធសន្សំសន្ធ័យប្រេងហ្នឹងវាអាចធ្វើឲ្យយើងមិនមានការព្រួយបារម្ភទោះបីជាផ្លូវស្ទះក្នុងស្ថានភាពរៀងយូរតិចក៏យើងអត់សូវបារម្ភដែរដោយសារយើងវាបានផ្ដាច់អូតូម៉ាទិកបាទនៅពេលដែលយើងឈប់អញ្ចឹងគឺវាផ្ដាច់ពលុតអស់ហើយបាទហើយដល់ពេលដែលយើងចាប់ផ្ដើមដំណើរការទៅវិញវាចាប់ផ្ដើមដំណើរការម៉ាស៊ីនគឺវាចាប់ផ្ដើមដើរធម្មតាដោយវាស៊ីប្រេងនៅក្នុងកម្រិតមួយតិចទៀតនៅក្នុងទីក្រុងមិនចឹងណាប្រភេទនេះ100គីឡូតែ6លីត្រទេបងអូចាតិចមែនទេតិចណាបងចាចាបើនិយាយទៅវាប្រភេទជាឡាន4ម៉ាស៊ីនណាចា4ម៉ាស៊ីន4ម៉ាស៊ីន6លេខអូតូចា6លេខអូតូហើយក៏6លេខដៃដែរចាជាទូទៅសុភាធ្លាប់បើកទេលេខដៃឲ្យចូលចិត្តទេបើសិនជាឡានប្រភេទនេះបាទអឺតាមពិតខ្ញុំធ្លាប់ជាមួយនឹងភ្ញៀវបងចាខ្ញុំធ្លាប់តែជាមួយនឹងភ្ញៀវព្រោះភ្ញៀវក៏គាត់ចង់ដឹងពីសំទុះពេលប្រើលេខដៃទៅមិនបាច់មានអារម្មណ៍បាច់ព្រោះគេច្រើនអ្នកដែលគាត់ចូលចិត្តឡានស្ពัวគឺគាត់ចូលចិត្តឡានដែលខ្លាំងលឿនចាអញ្ចឹងគាត់អាចតែពេលហ្នឹងគឺគាត់អាចដឹងថាពេលដែលគាត់តែហ្នឹងគាត់នឹងលន់ងាត់សរសើរណាបងអូខ្លាំងរបស់គេមែនទុះរបស់គេមែនចាចាបាទជាការពិតមិនថាតែអតិថិជនឬក៏ទូរទស្សនិកជនដែលលោកកំពុងទស្សនាសូម្បីតែខ្ញុំក៏ដោយគឺជាទូទៅមនុស្សយើងតែងតែចង់បាន
របស់មួយដែលមានតម្លៃសមរម្យហើយស្អាតហើយល្អអញ្ចឹងណាបាទអញ្ចឹងបើសិនជាអារម្មណ៍ខ្ញុំចង់បានឡានទិញឡានតម្លៃល្មមដែលលុយខ្លួនឯងមានប៉ុន្តែចង់បានឡានហ្នឹងដែលលក្ខណៈបើកទៅវាខ្លាំងតន់ចិត្តរូបភាពហ្នឹងក៏ស្រស់ស្អាតអញ្ចឹងវាពិបាកក្នុងការជ្រើសរើសអញ្ចឹងបើកលេចមកមើល Mazda នេះវិញគឺមានភាពងាយស្រួលហ្នឹងអញ្ចឹងណាបាទពីព្រោះថាចំណាយលុយទៅតាមអ្វីដែលយើងមានតាមធនធានរបស់យើងហើយយើងអាចទទួលបាននៅឡានជាទីពេញចិត្តកម្លាំងហ្នឹងក៏ខ្លាំងល្បឿនហ្នឹងក៏តន់ចិត្តរូបរាងក៏ស្អាតសវត្ថិភាពនឹងក៏ផ្ដល់ជូនគ្រប់គ្រាន់ទៀតអញ្ចឹងខ្ញុំគិតថាវាជាជម្រើសដ៏ល្អខ្លាំងមែនទែនចា៎បងចា៎ចា៎ហើយនឹងបង្ហាញអំពីអារម្មណ៍នៃការបើកបរនៅពេលដែលខ្ញុំបើកបរតាពេលបើកបរលេខដៃនឹងវាយ៉ាងម៉េចអញ្ចឹងអារម្មណ៍ខ្ញុំតែខ្ញុំមិននឹងកញ្ញាសុភាបានសន្យាថានៅក្នុងបន្តិចទៀតគឺយើងនឹងបង្ហាញជូនអំពីការបើកបរសាកល្បងជាមួយនឹងការប្រើប្រាស់លេខដៃនៃរថយន្ត Mazda CX-3 2017បាទអូខេឥឡូវនេះខ្ញុំចាប់ផ្ដើមហើយអញ្ចឹងយើងចាំទស្សនាទាំងអស់គ្នាបាទឥឡូវនេះខ្ញុំកំពុងតែរត់លេខ1បាទចូលលេខ2លេខ3លេខ4ឡើងហើយលេខ5វ៉ាវមិនធម្មតាមែនហើយបើខ្ញុំចាប់អារម្មណ៍ទួលរយន្តមួយនេះហាក់បើជាផ្ដល់ជូននៅលំនឹងនៃការបើកបរណាចា៎ពេលយើងបើកបរហើយចាប់អារម្មណ៍រឿង sport mode មួយទៀតចា៎ sport mode អាចជម្រាបជូនថែមបន្តិចបាទសម្រាប់ sport mode នេះគឺជាឧបករណ៍មួយគេហៅថាជា function មួយដើម្បីជួយជំរុញល្បឿនឡានដូចយើងអាចសាកល្បងឥឡូវនេះបានទេបាទចា៎បានដូចគ្នាបងយើងកាច់ប៊ូតុងទៅណាកាច់វាចា៎ឡើងលើបងចា៎โอเคឥឡូវនេះវាបានបង្ហាញហើយអញ្ចឹងខ្ញុំជួនចាអញ្ចឹងកម្លាំងរបស់វាគឺវាស្ទុះអូហូអស្ចារ្យមែនទែនអញ្ចឹងវាពិតជាអស្ចារ្យមែនទែនឆ្លងតាមការសាករបងមិញនេះគឺការប្រើប្រាស់លេខដៃក៏ដូចជាការប្រើប្រាស់នៅ function sport mode បាទគឺវាពិតជាអស្ចារ្យមែនការប្រើប្រាស់លេខដៃគឺបានន័យថានៅពេលដែលខ្ញុំសាងលេខនិងបញ្ចូលលេខគឺការសាងលេខនិងបញ្ចូលលេខគឺលឿនរហ័សតាន់ចិត្តកម្លាំងខ្លាំងប៉ុន្តែទោះបីជាយ៉ាងណានៅតែនិយាយដដែលសូមគោរពច្បាប់ចរាចរណ៍បើកបរដោយការយល់យោគនិងអត់អោនអធិស្ឋានបើកបរទៅតាមល្បឿនដែលគេបានកំណត់អញ្ចឹងណាអរគុណណាស់ឃើញថាការបើកបររបស់យើងគឺវាបានផ្ដល់ជូននេះចាប់អារម្មណ៍ក៏អីវាដូចជាក្តោបយើងស្រួលមែនទែនបានន័យថាវាអត់ឃ្លីងខ្លួនណាឃ្លីងខ្លួនហ៎បាទពេលដែលយើងបើកមិញខ្ញុំចាប់អារម្មណ៍ចេះបានខ្ញុំចាប់អារម្មណ៍ឲ្យចង់សួរទៅសុភីនឹងដោយសារខ្ញុំចាប់អារម្មណ៍ពេលដែលខ្ញុំបើកមិញហ្នឹងពេលផ្លូវកោងផ្លូវយើងកោងយើងមិនបត់កេរអញ្ចឹងណាអញ្ចឹងការដែលយើងបត់កោងអញ្ចឹងហាក់ដូចជាខ្លួនយើងវានៅតែមានលំនឹងបាទវាអត់នេះដូចជាក់ស្ដែងឥឡូវហ្នឹងខ្ញុំកំពុងអត់បត់ហើយបាទជាក់ស្ដែងនេះបងប្អូនមើលឡានកំពុងតែបត់តែខ្លួនរបស់យើងគឺអត់មានការរេតរិកតាមខុសពីឡានយើងធម្មតាណាពីព្រោះក៏អីវាមានអារម្មណ៍ថាក៏អីវាក្តោបខ្លួនយើងនឹងជាប់មែនតើបាទឥឡូវនេះអាចនិយាយបានថាខ្ញុំហើយនឹងMazda CX-3 2017នេះចាប់ផ្ដើមយល់គ្នាហើយបាទយល់ហើយតែនឹងការមានលុយទិញទេគាត់ថាសំខាន់ឲ្យយល់សិនចា៎បាទតែកណ្ដាលវាចាប់ផ្ដើមយល់យូយូមានលុយយកវាមកធ្វើជាគ្នាគឺវាអស់តោះហើយមកវាយល់វាយើងបាទទូរទស្សនិកជនបន្ទាប់ពីយើងបានឆ្លងកាត់នៅការបើកបរសាកល្បងចំពោះអារម្មណ៍ខ្ញុំហ្មងគឺរីករាយនៅក្នុងការបើករថយន្តមួយប្រភេទនេះខ្លាំងមែនទែនជាពិសេសហ្នឹងគឺបានរួមដំណើរជាមួយនឹងសុភានៅក្នុងថ្ងៃនេះកញ្ញាសុភាមានអ្វីដែលចង់ជម្រាបទៅកាន់ទូរទស្សនិកជនទេពាក់ព័ន្ធនឹងកម្មវិធីរបស់ក្រុមហ៊ុនបាទចា៎ឥឡូវនេះបើសិនជាអតិថិជនទាំងអស់គាត់ចាប់អារម្មណ៍ប្រភេទ Mazda CX-3 ខាងខ្ញុំគាត់អាចអតិថិជនទាំងអស់គាត់អាចអញ្ជើញទៅមើលឡានតនៅខាងរូបរបស់ពួកខ្ញុំគឺពួកខ្ញុំមានទីកន្លែងទី1សាខាធំរបស់ខ្ញុំគឺនៅខាងបណ្ដោយផ្លូវសហព័ន្ធរុស្ស៊ីទី2ទៀតគឺពួកខ្ញុំមានសាខានៅផ្លូវបណ្ដោយផ្លូវមនីវងគឺនៅជិតស្ថានទូតវៀតណាមបាទអរគុណកញ្ញាសុភាគាត់បានជម្រាបជូនហើយបើសិនជាអស់លោកអ្នកចាប់អារម្មណ៍ Mazda CX-3 2017ដែលយើងបានបង្ហាញជូននៅក្នុងកម្មវិធីអាណាចក្ររថយន្តនៅក្នុងថ្ងៃនេះគឺលោកអ្នកអាចអញ្ជើញទៅកាន់ showroom របស់គាត់ទាំងពីរបានបាទសូមថ្លែងអរគុណចំពោះការតាមដានទស្សនាពីសំណាក់ទូរទស្សនិកជនតាំងពីដើមកម្មវិធីរហូតមកដល់ទីបញ្ចប់នៅសប្តាហ៍ក្រោយពីកម្មវិធីអាណាចក្ររថយន្តនឹងលើកយកនៅរថយន្តស៊េរីថ្មីថ្មីទំនើបផ្សេងៗបន្ថែមទៀតដើម្បីលើកយកមកបង្ហាញជូនដើម្បីចែករំលែកនៅចំណេះដឹងនិងបទពិសោធន៍ឲ្យបានស្វែងយល់អំពីរថយន្តទំនើបនេះពេលបច្ចុប្បន្ន
បាទកម្មវិធីរបស់យើងផលិតឡើងដោយ Blue Media លោកអ្នកអាចទំនាក់ទំនងផ្សព្វផ្សាយពាណិជ្ជកម្មតាមរយៈទូរស័ព្ទលេខ0719969605ឬក៏0698186142យើងនឹងវិលត្រឡប់មកជួបគ្នាសាជាថ្មីនៅក្នុងសប្តាហ៍ក្រោយគណៈនេះខ្ញុំបាទហេរ៉ូរួមនឹងកញ្ញាសុភាក៏ដូចជាក្រុមការងារទាំងអស់គ្នាសូមអរគុណនិងសូមគោរពលា